ជាកីឡាករនៅក្នុងក្លឹបប្រដាល់អាណាចក្រអ្នកប្រយុទ្ធក្រុងអង្គរខេត្តសៀមរាបគ្រូបង្ហាត់គឺលោកជារិទ្ធលោកលោកស្រីនិងកញ្ញាក៏សូមណែនាំឲ្យស្គាល់ផងដែរដល់កំពុងអ្នកប្រដាល់គុនខ្មែរគុនសំបូ ឈ្មោះដែរដៃគូប្រកួតរបស់គេបង្គោលខៀវសិលាខោពណ៌ខៀវឈ្នួតសទំនួន62គីឡូក្រាមកន្លះដូចគ្នាធ្លាប់ប្រកួតចំនួន101ពីរដងឈ្នះចិត្តសិតដងចាញ់20 ដងនិងស្មើ5ដងក៏ធ្លាប់ដួលដៃគូប្រកួតរបស់ខ្លួនឲ្យសន្លប់ចំនួន20មួយដងគឺជាកីឡាករនៅក្នុងក្លឹបប្រដាល់សដានឆៃគ្រូបង្ហាត់គឺលោកភេតដាំសដានឆៃ ប្រវត្តិរបស់កីឡាករទាំងសងខាងបាទដូចដែលលោកប្រមុខបានជម្រាបជូនរួមហើយកីឡាករកម្ពុជាគុំសម្បូរជាមួយនឹងកីឡាករថៃវត្តឆាលេតបាទវត្តឆាលេតទីតាពីរឿងប្រវត្តិទីនេះសង្កាសង្កាសម្រាប់សង្រៀនហើយបាទកីឡាករនេះទៅវិញគុំសម្បូរទេបាទយូរៗម្ដងបាទទៅយើងឃើញមុខធ្វើការប្រកួតនៅសង្រៀនទីនេះ រូបរាងកាយបាទជាមួយនឹងសម្រស់ជាសោតគឺមុខមាត់មិនយាយមែនតើបាទដូចជនជាតិកូរ៉េបាទតាមត្រូវនៅពេលខាងមុខបាទមានប្រកាសណាមួយបាទចាប់អារម្មណ៍លើរូបគាត់បាទអាចប្រកាសគាត់ជាតារាសម្ដែងមហាបាន ប៉ាសុំជាជូនថាការប្រកួតចុងក្រោយរបស់អង្គសម្បូរគឺជាកីឡាករទីប្រណេតក្នុងទឹកទី3បាទជាកីឡាករឧបេក្ខាអូឌីឡូសាវ៉ាក្នុងទឹកទី3ដែរជាកីឡាករវ៉ាន់កាន់រ៉េតដែលពិតទូបាទនិយាយពីរឿងទីប្រណេតប៉ាគ្នាជាមួយនឹងអង្គសម្បូរបាទនៅការទីថ្ងៃទី10 ជាមួយនឹងកីឡាករគុំសម្បូរទីប្រទេសបាទគឺបាក់គ្នាពីរដងកន្លងមកបាទគឺគុំសម្បូរឈ្នះរហូតបាទការប្រកួតរបស់វត្តឆាលេតបាទគឺចាញ់កីឡាករគុំរ៉ាក្នុងទឹកទី2បាទហើយក៏ឈ្នះកីឡាករគួយម៉ៃដោយពិន្ទុ បើសិនបាទទាំងគុំសម្បូរក៏ដោយទាំងវត្តឆារទេក៏ដោយបើអាចផ្ដួលគូប្រកួតតាមក្បាច់ផ្កាប់ចាលើសន្លប់បាទគ្នានេះលោកប្រធានលើគឺថាគាត់ចង់មើលក្បាច់ជើងតែរឿងប៉ុណ្ណាឬវាងយើងនឹងគេបើសិនខាងណាក៏ដោយឲ្យតែផ្ដួលក្បាច់ផ្កាប់ចាលើភាគីម្ខាងសន្លប់
ដល់អ្នកអាចទុតក្បាច់ពីបានដល់ព្រះគីសឡំបាទស្មើនឹងពីរយដុល្លារសម្ជុំទស្សនាការប្រកួតគូអន្តរជាតិបាក់ទី2នៅទី2ទី3នៅកម្ពុជាបាននេះទី1តែការប៉ះគ្នាគូហើយនៅកីឡាករវ៉ាត់ឆារ៉េត រងារទៅមកសិនតបស្ដាំតែព្រេងបាទហើយខ្ញុំចាប់អារម្មណ៍សម្រាប់កីឡាករគុំសម្បូរបាទនៅមុនពីប្រហែលម៉ោងបាទគឺគេធ្វើដំណើរមកសំរៀងស៊ីនស៊ីដើម្បីធ្វើការប្រកួតបាទចៃដនខ្ញុំបានឃើញគាត់បាទគឺគាត់ចុះពីរបងបាទហើយមកពីជួយច្បាស់មកវិញ ហើយក្រឡាករបស់ខ្លួនគៀវវត្តណាល់ដេតគាត់ជួយដល់សម្បូរចាក់ជួយថែមួយទៀតវិញប្រជើងសតហែមគាត់ជួយសងទៅវិញខ្លាំងខ្លាំងហើយវត្តណាល់ដេតចាក់ជួយថែមួយទៀតបាទបើទោះបីជាស្ទៀបស្ទងគ្នាមិនមែនក្រៅក៏ប៉ុន្តែអ្នកទាំងពីរក៏ប្រើកម្លាំងខ្លាំងៗបាទក្នុងការ ទៀបស្ទងគ្នាទៅវិញទៅមកມັນថើថើទេបាទគឺថាក់ខ្លាំងខ្លាំងតម្រងគាត់ក៏ខ្លាំងខ្លាំងដែរថាក់ប្រជើងជ្រេងនៅសម្ពូហើយវត្តប្រទេសទៀតបាទវាចូលផ្លូវ ដោយវត្តឆារ៉េតយ៉ាងជួយតាមយើងដើរចូលសក់តាមបើជើងខាងក្រោមលោកអាញាកណ្ដាលធ្វើការទឿនអ្នកនំទេបាទវាយឲ្យពីសមត្ថភាពតែជាត្រឡប់ដែរហើយបាទទឹកទី1គឺតែតែវាយស្ទាបទុំចែកគ្នា ចូលផ្លូវយកជាបន្ត
Watcharadeth,
song the way strong for the clear. Now you're got ring and ground, got hand and the earth, got ring, put hand to the clear back. Go and go. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
ជាក្រុមទាំង 5 រូបបានឲ្យពទុយឈ្នះចាញ់ដោយឯកជនជ័យជំនះបាក់លើកីឡាករបង្គោលខៀវវ៉ាត់ឆារ៉ាដេតសូបាន់ឆៃ